ឥឡូវនេះយើងឈានចូលដល់រឿងមួយណាបងប្អូននេះគឺជារឿងថ្មីមួយដែលអង្គពុកប្រាជ្ញរបស់យើងមិនដែលបានជួបប្រទះហើយខ្ញុំសុំនាទីនេះប្រហែលជាអាចឆ្លងហួសម៉ោងរបស់វិជ្ជបាយ័នគឺម៉ោង9វិជ្ជបាយ័នគាត់អឺដែលនឹងធ្វើការផ្សាយផ្ទាល់កម្មវិធីនីតិវប្បធម៌អញ្ចឹងសូមជម្រាបទៅបងប្អូនខាងវិជ្ជបាយ័នផងដោយសារតែរឿងនេះវាអាចរៀងវែងបន្តិចតែមិនវែងប្រមាណទេយ៉ាងយូរណាខ្ញុំប្រហែលចាយពេលប្រហែលជាកន្លះម៉ោងឯប៉ុណ្ណឹងទៀតអឺសកម្មជនម្នាក់នេះខ្ញុំមិនដឹងឈ្មោះគាត់ពិតប្រាកដទេបងប្អូនណាស្គាល់ឈ្មោះគាត់សូមជួយសរសេរឈ្មោះគាត់មកអឺយើងមានវីដេអូនិងសំឡេងរបស់គាត់ណានេះអឺសូមបងប្អូនអឺស្ដាប់ហ្នឹងនេះសង្កាត់ប៉ុន្តែរៀកបាទចាប់តាំងពីអឺការរំលាយបាក់បាទហ៊ុនសែនរបបរដ្ឋាភិបាលក្រុងភ្នំពេញបានរំលាយបកសង្គ្រោះជាតិមកបាទគឺយើងខ្ញុំបានរត់ដូចគេដូចឯងដែរបាទមានដីកាមានអី2-3សន្លឹកចឹងទៅថារត់មកនៅស្រុកថៃហ្នឹងបាទរហូតរយៈពេលតាំងពីគេរំលាយបកមកមកដល់ថ្ងៃនេះគឺ2ឆ្នាំជាងហើយបាទបាទជាង2ឆ្នាំហើយ2ឆ្នាំតាំងពីខែ11ថ្ងៃទី18-19 2017បាទឥឡូវថ្ងៃនេះថ្ងៃទី8បាទខែ2 2017អឺ2020បាទអញ្ចឹងរឿងស្អីស្អីលំបាកទុក្ខវេទនាការជួបកាត់យើងស៊ូបានបាទយើងរស់នៅជាមួយគ្នាបានរយៈពេលកន្លងមកទឹមរយៈពេលប្រហែលខែចុងក្រោយនេះដោយសារយើងខ្ញុំបាទមើលឃើញនៅអង្គើពុករលួយនៅក្នុងគណៈកម្មការជុំភាសខ្លួនរបស់យើងដែលគ្រប់គ្រងយើងនេះបាទអង្គើពុករលួយហ្នឹងគឺគ្មានអីក្រៅពីលុយកាក់ទេបងប្អូនហើយលុយរបស់គេទៀតលុយរបស់គេដើម្បីបានលុយរបស់គេមកត្រូវធ្វើម៉េចបាទត្រូវរាប់ក្បាលពួកយើងហ្នឹងបាទត្រូវធ្វើវិធីឈ្មោះពួកយើងហ្នឹងដើម្បីទៅសុំលុយគេបាទហើយបានលុយមកมันបានដូចថាអាចែកផលហ្នឹងដល់ពួកយើងបានគ្រប់គ្នាទេចឹងហើយអង្គើពុករលួយបងប្អូនយល់ហើយបាទប៉ុន្តែយើងដឹងហើយថាបាក់សង្គ្រោះជាតិមានអីបាទគឺមានពាក្យស្លោកល្អល្អណាគឺយើងបំរើណាការពីយុទ្ធធរជួយแชร์ម្នាក់មួយបងប្អូនពលរដ្ឋទាមទារសេរីភាពអីណាច្រើនណាបាទជួយแชร์ម្នាក់មួយថែមទៀតបងប្អូនវាមិនដូចច្បាប់មិនដូចលក្ខណ្ឌកៈគណៈបកបាទអញ្ចឹងលោកប្រធានទាំងពីរគាត់ខំបាទម្នាក់ចូលគុកម្នាក់គាត់ខំកិច្ចការទូតបាទខំហ่ะដើម្បីជួយម
លោកប្រធានកឹមសខាហើយខំហត់ពីការទូបទៅបំផ្លាញខ្មែរណាក៏ប៉ុន្តែណាប៉ុន្តែស្អីគេបុគ្គលខូចនៅក្នុងបកហ្នឹងវាដូចជាយកគណៈបកហ្នឹងធ្វើមុខរបររោស៊ីជាប្រព័ន្ធអញ្ចឹងមកឮទេបងប្អូនវាសបាយនឹងរលលុយឃើញថ្ងៃមួយថ្ងៃដើរប្រមូលលុយនៅអន្តរជាតិនៅក្រៅប្រទេសមួយថ្ងៃដើរទៅខេត្តនេះខេត្តនោះហើយបងប្អូនខ្លះនៅក្រៅប្រទេសអត់ដឹងទេណ៎ឮទេបងប្អូនអត់ដឹងគាត់ដឹងតែពីខ្មែរយើងវាលំបាកខ្មែរយើងវេទនាណាហើយខំជួយហើយណាខំជួយមកយើងដឹងហើយនរណាស្គាល់គាត់បងប្អូនគាត់ស្រែកចង់បែកពងកតាំងចាស់តាំងក្មេងគាត់ទៅហើយដើម្បីអីណាដើម្បីឃើញការតស៊ូរបស់មកគណៈបកសង្គ្រោះជាតិនោះណាលះបង់គាត់ក៏លះបង់ដែរហ៎តាំងលុយតាំងកាក់តាំងកម្លាំងតែតាមការភាពពិតគឺលុយនោះពីមួយថ្ងៃទៅមួយថ្ងៃលុយតាំងពីណាបណៃមកគឺឃើញទេមកភាពតិចណាគឺគាត់និយាយអំពីភាពអយុត្តិធម៌និងភាពពុករលួយរបស់ពួកអាឆ្កែរាំងស៊ីនៅស្រុកថៃអត់បានសិនគិតពាក់កដាលតែដឹកនាំតរាំងស៊ីប៊ូសហួរអេងឆៃអៀនបានន័យថាគឺអំពើពុករលួយនៃសុខស្ដាប់បន្តបានត្រូវកេងប្រវាញ់ណាដោយសារមនុស្សម្នាក់អ្នករត់ការឲ្យធ្វើអំពើពុករលួយរឿងហ្នឹងជាប្រព័ន្ធហ្មងបាទមើលអាកូនឯងហែកអស់មើលលោកម៉ោញសារ៉ាត់ហ្នឹងឯងនោះម៉ោញសារ៉ាត់ណាទៅអូខាងណារូលុយនឹងបាទហើយមានមិនមែនខ្ញុំថាតែឯងទេគឺបងប្អូនយើងថាច្រើនណាមិនមែនថាទូទាំងខេត្តខ្ញុំក៏ថាខេត្តគឺក៏ថាដែរបាទគឺជាក់ស្ដែងដឹងពីអំពើខូចរបស់គាត់នឹងគាត់ដូចនៅប្រទីយមានជ័យតែមកដល់ភ្លាមគឺគាត់នឹងគ្រប់គ្រងមុនគេពីអ្នកឯកឧត្តមឡុងរីគាត់ចាញ់ឈ្មោះទាំងអស់តួនាទីគាត់គឺជាក្រុមការងារខេត្តឧត្តរមានជ័យបាទមិនតន់អូស្នោតទីអីទេឧត្តរមានជ័យបងប្អូនប៉ុន្តែនៅក្នុងក្រុមការងារខេត្តឧត្តរមានជ័យបាទហើយយើងដឹងហើយថាគាត់ជាគណៈកម្មការអនុគណៈកម្មការលោកឯកឧត្តមឡុងរីគាត់ប្រធានមកដំបូងតែដល់ទៅពេលបានគាត់ទៅដល់កាន់ណាស់រស់នៅសុខស្រួលហើយនោះគាត់នៅតែចាក់ចែងក្តោបក្តាប់ពីលើគណៈកម្មការនឹងទៀតគាត់គណៈកម្មការដែលនៅរស់ថ្ងៃនេះគឺគាត់អ្នករៀបចំឲ្យស៊ីឲ្យចុកឲ្យធ្វើអាបញ្ជីណាស៊ីពុករលួយនៅក្នុងគណៈកម្មការនៅបាងកកគាត់អ្នករៀបចំរត់ការទាំងអស់បាទហើយអញ្ចឹងយើងឃើញបងប្អូនជនរួមជាតិសុំកុំធុញនឹងស្ដាប់សំឡេងរបស់បងប្អូនសង្គ្រោះជាតិដែលមានការភ្ញាក់រលឹកស្ដាប់តាសវណ្ណនោះបងប្អូននឹងគិតថាអើយតាសវណ្ណនឹងគ្រប់គ្រងសម្ដេចនាយកតាសវណ្ណនឹងគ្រប់គ្រងរដ្ឋាភិបាលយកជាការមិនបានទេឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាបើខាងបងប្អូន CVP មិនបាច់ស្ដាប់ក៏បានដែរជឿចេញចោះតែបើតាមកំណត់របស់ខ្ញុំស្ដាប់ល្អជាងស្ដាប់ដើម្បីអីស្ដាប់ដើម្បីឲ្យដឹងថាតើពេលនេះ
ស្ថានភាពរបស់បងប្អូនខ្មែរប្រឆាំងវាកំពុងតែធ្លាក់ដុនដាបដល់កម្រិតណាពេលនេះតើឥទ្ធិពលរបស់អារាំងស៊ីនៅលើទឹកចិត្តរបស់បងប្អូននោះវាដុនដាបដល់កម្រិតណាវាដុនដាបដល់កម្រិតណាវាស្រែកដៀលរដ្ឋាភិបាលសត្វតែជារបបផ្ដាច់ការវាស្រែកជេររដ្ឋាភិបាលសត្វតែថាជារបបដែលពុករលួយជាប្រព័ន្ធឥឡូវសូមស្ដាប់សំឡេងប៉ិចរបស់បងប្អូនខ្មែរប្រឆាំងនេះវិញសួរថាតើនៅក្នុងរបៀបគប់ក្រងបាក់របស់អារាំងស៊ីនេះវាមានភាពផ្ដាច់ការដែរទេវាមានភាពពុករលួយដែរទេហើយហេតុអីបានជាគាត់បង្ខំចិត្តត្រូវចេញមុខបកស្រាយបញ្ហានេះឥឡូវសូមស្ដាប់គាត់បន្តទៀតដោយយកចិត្តទុកដាក់ណាបងប្អូនណានេះខ្ញុំអត់តូចចិត្តហើយខ្ញុំក៏មិនបានទៅចុះចូលជាមួយគណៈបតិជនឲ្យមកនិយាយអីចឹងដែរស្ដាប់គាត់ខ្ញុំអត់ចុះចូលខ្ញុំនៅដេកចាំមើលចាំមើលពួកអស់នោះវាតើបោកគេយ៉ាងម៉េចទៀតនោះតើបោកគេបងប្អូនខ្លះអត់ដឹងទេខំមកជិះយូរជិះយូរស្រែកទៅស្អកកំពុងកដើរទៅចឹងថ្ងៃទាំងយប់ចោលការងារដើម្បីអីដើម្បីយុទ្ធធម៌ដើម្បីជួយខ្មែរក៏ប៉ុន្តែមើលអានៅក្នុងហ្នឹងណាអាចោវានៅក្នុងហ្នឹងវាចាំតែកេងប្រវាញ់ហ្នឹងលឺហ៎ហើយយើងមានកម្លាំងចិត្តណាទៅតស៊ូលោកណាមកលេងជួយរោយុទ្ធធម៌ឲ្យខ្លួនឯងអត់បានផងហ្នឹងណាខ្លួនឯងជួបរឿងអយុត្តិធម៌កំពុងតែពិបាកវេទនាគេអត់ជួយអាលើកដំកើងប្រជាធិបតេយ្យផងគេគិតតែអញបានលុយអាហាខ្សែអញដាក់ទៅខ្សែអញដាក់ទៅជីកជន់គេលេងសិតតែខ្នាតនឹងហ្នឹងហើយទៅឲ្យទៅរកប្រជាធិបតេយ្យទៅរកអាណាទៅតស៊ូជាមួយណាហើយរៀបចំផែនការមករៀបចំដាក់ទឹកខ្សែអញដើម្បីបានលុយយកទៅដូចអីដូចលោកម៉ែនណាតបាទគិតទៅយើងមើលប្រព័ន្ធដែលគេធ្វើរៀបអញជាខ្សែរៀបបាក់ពួកអញធ្វើដើម្បីជីកជន់គេយើងឃើញនិស្សិតបាទល្បីខ្លាំងខ្លាំងប្រកែដូចលោកម៉ែនណាតហើយនឹងលោកអៀបកំសែងដែលតែងតែធ្វើអត្ថាធិប្បាយនយោបាយនៅក្នុងគណៈបក្សសង្គ្រោះជាតិតាមវិទ្យុតាមអនឡាញតាមFacebook អីហ្នឹងយើងឃើញគាត់ដាក់ពាក្យលាលែងអស់ហើយដោយសារអីដោយសារអញដល់រហូតណារៀបគោលនយោបាយមកដាក់តែខ្សែបាក់ពួកអញធំអញធ្វើមិនខ្ចណាជីកជន់គេប្រមូលលុយទៅគេថាដកគេគៀបគេគណៈបក្សសង្គ្រោះជាតិណាក្បាលកតុយនៅឯណានិយាយអត់ស្ដាប់គ្នាដល់ទៅពេលលេងឯងធំថាតឯងទៅដល់គេថានិយាយផងអត់បានអត់ឲ្យគេឬវាមិនខុសអីពីចោក្បត់អាចោខូចអានេះនៅតំណែងខ្ចូលហ្មងបើបានរដ្ឋាភិបាលវាមិនខុសគ្នាទេអាណាធំអានឹងឈ្នះទៅប្លន់ដីអាណាក៏ចេះតែប្លន់ទៅឲ្យប្រជាពលរដ្ឋខំតែទុកចិត្តណាគាត់អត់ដឹងអីគាត់ខ្ញើវាសនាដូចតែយើងចឹងយើងមកតស៊ូដើម្បីអីដើម្បីសេរីភាពដូចគ្នាបាទតែខ្ញុំមិននិយាយថាអូ
និយាយនេះនិយាយវាយហើយរត់ទៅចូលគណៈបតិជនអត់ទេទៅណាក៏ត្រូវតែរោបាយហូបខ្លួនឯងដែរមិនបាក់ចាំចូលណាទេអឺហឺបាទទៅនៅតែណាក៏ត្រូវតែរោបាយហូបខ្លួនឯងដែរសំខាន់យើងនៅកន្លែងណាមួយយើងចេះស្រឡាញ់គ្នាចេះតស៊ូជាមួយគ្នាចេះជួយគ្នាទៅថ្ងៃមុខមិនមែនមនុស្សណាម្នាក់អាចនៅឯករាជ្យតឯងបានទេក្នុងចំណុចត្រង់នេះខ្ញុំចង់ជម្រាបបងប្អូនថាវីដេអូឡាយរបស់គាត់នេះមានតរវេលាដល់ទៅជាង2ម៉ោងឯណោះតែគាត់និយាយដដែលដដែលនេះគាត់និយាយទៅនិយាយមកនិយាយទៅនិយាយមកគឺនៅក្នុងមួយកញ្ចក់គត់ទី1គឺគាត់មានការឈឺចាប់ជាមួយនឹងការជិះជាន់របស់ពួកខ្មែរប្រឆាំងមកលើគាត់បោកប្រាស់គាត់កុហកគាត់ឲ្យគាត់រត់ចោលប្រទេសជាតិឲ្យគាត់រត់ចោលផ្ទះសម្បែងឲ្យគាត់រត់ចោលប្រពន្ធកូនមិត្តភ័ក្តិបងប្អូនឪពុកម្ដាយរបស់គាត់សុខចិត្តទៅទ្រាំរស់នៅឯទីក្រុងបាងកកតាមឮគាត់និយាយពួកគាត់នឹងមានសមាជិកដល់ទៅជាង70នាក់ឯណោះសត្វតៃជាអតីតក្រុមប្រឹក្សាសង្កាត់ស្រុកខេត្តអីចឹងទៅពួកគាត់នឹងនេះតាមសម្ដីអះអាងរបស់គាត់ដោយសារតែគាត់មានការឈឺចាប់ខ្លាំងពេកចំសង្ខេបគាត់ក៏មានការរើបំរាស់ក៏ថាអញ្ចឹងណាក៏ថាគាត់ក៏នាំគ្នារើបំរាស់ផ្ដិតមេដៃសុំឲ្យមានការបដូរក្បាលម៉ាស៊ីននៅប្រទេសថៃគ្រប់គ្រងនៅប្រទេសថៃគាត់ថាក្បាលម៉ាស៊ីននឹងសិតតែខ្សែរបស់ឯងឆាអៀងសត្វតខ្សែរបស់មូសុខហួរសត្វតខ្សែរបស់រាំងស៊ីសត្វតខ្សែរបស់អលែងណែឡុងរីដកមិនបានទេណែគាត់ចង់ឲ្យពួកគាត់ហ្នឹងឡើងដឹកនាំម្ដងណែពីព្រោះអាពួកនោះវាយកឈ្មោះពួកគាត់70ផ្លាយអ្នកហ្នឹងឲ្យផ្ដិតមេដៃលើกระดาษមួយស្លឹកវាកាន់กระดาษនឹងរុញផ្ញើទៅតាមក្រុមពួកប្រឆាំងនៅអាមេរិកឬនៅបារាំងដើម្បីសុំជំនួយរឿងនៅកន្លែងនេះតាមគាត់និយាយគាត់ថាជាង2ឆ្នាំនេះអាចឈានដល់លានដុល្លារគ្រាន់តែលុយជំនួយដោយសារគេយកលេសថាមកចិញ្ចឹមពួកគាត់ពីពួកគាត់ទៅនេះទៅលក្ខណៈជាអ្នកភៀសខ្លួនក៏ប្រើពាក្យចឹងណាមិនមែនជាកម្មករទៅធ្វើការទេខុសគ្នាគាត់មិនមែនពលករចំណាក់ស្រុកទេណាសូមជម្រាបបងប្អូនឲ្យកុំជេរគាត់ណាបងប្អូនណាខ្ញុំឃើញបងប្អូនមួយចំនួនឌីលថ្មេះខមមិនឌីលថ្មេះគាត់អាចឈួតអាល្ងងស្មោងស្មានតែឲ្យឯងទៅភ្ញាក់ខ្លួននេះមិនដឹងធ្វើម៉េចទេណាបងប្អូនណាជាយោបល់របស់អង្គប្រុកប្រាជ្ញយើងគួរគប់បីក្នុងនាមជាខ្មែរដូចគ្នានៅពេលដែលយើងឃើញខ្មែរធ្លាក់អន្លង់នរោអវិជ័យហើយហើយគាត់ចេះត្រដរតោមកយើងគួរតែលូកដៃទៅទាញគាត់ឲ្យផុតមកជួយជ្រោមជុំជ្រែងគាត់បើសិនជាយើងមានលទ្ធភាពជួយគាត់បានឥឡូវនេះក្រុមរបស់គាត់យើងក៏មិនដឹងថាតើមានអ្នកហែហោមកជាមួយគាត់ប្រមាណអ្នកយើងអត់ដឹងទេយើងនឹងបន្តតាមដានធ្វើកិច្ចការនេះជាមួយគាត់ទៀតបើសិនជាក្រុមរបស់គាត់
ខ្ញុំសូមនិយាយថាបើសិនជាក្រុមរបស់គាត់មានប្រមាណអ្នកសុខចិត្តវិលត្រឡប់មករមមាតុភូមិនិងប្រជាជាតិវិញបោះបង់ចោលនៅគណិតប្រឆាំងជាមួយនឹងជាតិសាសន៍ឯងអង្គប្រុកប្រាជ្ញនឹងប្រើប្រាស់នីតិអង្គប្រុកប្រាជ្ញដើម្បីរៃអង្គាសជាថវិកាទូតិចក្តីច្រើនក្តីពីសពរបស់ជនទាំងនៅក្រៅស្រុកឬនៅក្នុងស្រុកដែលជាសមាជិកនិងសមាជិការបស់យើងនឹងជួយផ្គត់ផ្គង់ឲ្យបងប្អូនមិនមែនផ្គត់ផ្គង់ដល់បងប្អូននៅបាងកកទេគឺផ្គត់ផ្គង់ឲ្យបងប្អូនពេលដែលបងប្អូនត្រឡប់មករស់នៅក្នុងភូមិឋានចាស់របស់បងប្អូនវិញតែមិនមានលក្ខខណ្ឌត្រង់ថាឲ្យបងប្អូនមកចូលរួមរស់ជាមួយគណៈបកកណ្ដាលអំណាចស្អីស្អីក៏ខ្ញុំអត់មានលក្ខខណ្ឌអញ្ចឹងទេបងប្អូនសប្បាយចិត្តចង់ចូលរួមរស់ជាមួយគណៈបកណាក៏តាមចិត្តចង់តែចូលរួមរស់ជាមួយគណៈបកអរែងពេជ្រស្រស់ក៏ទៅទៅគណៈបកប្រជាជនរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អញ្ជើញទៅចោះណាទៅជាមួយនឹងអរែងណែខំវាសនា LDP ក៏ទៅទៅទៅខណាក៏បានដែរតែអ្វីដែលយើងចង់ជួយគឺអាណិតគាត់ចាំបាច់ទេបងប្អូនដឹងបាច់ទេគាត់ថាឥឡូវនេះគាត់មាននៅសល់តែសម្បកខ្លួនទៅទេបងប្អូនដឹងស្រាប់ហើយគាត់ជាបង្គោលគ្រួសារអាខ្មែរយើងដឹងស្រាប់ហើយប្តីបង្គោលគ្រួសារហើយមែនទេឥឡូវនេះគាត់បានបោះបង់ចោលភូមិឋានរបស់គាត់បោះបង់ប្រពន្ធកូនក្រុមគ្រួសាររបស់គាត់ជាង2ឆ្នាំមកហើយឥឡូវគាត់វិលត្រឡប់មកវិញគាត់ថាគាត់សុំត្រឹមតែចិញ្ចឹមមាន់ដាំត្រកួនក៏គាត់រស់បានដែរគាត់ឈប់ហើយគាត់ថាគាត់ឈប់ហើយអញរៀងហើយឥឡូវយើងស្ដាប់គាត់បន្តិចទៀតសិននេះនិយាយទៅគេដកបាទព្រោះខ្ញុំគេដកហើយបាទគេដកអត់មើលស្អីបាទលក្ខណៈនិយាយដែរនិយាយទៅគេវាយគៀងគៀងចូលវិញឈប់ហ៊ាននិយាយហើយបាទប៊ីដែរប៊ីគេដកទៀតបាទឃើញគេពមៀនទេពមៀនទៅដឹងខ្លួនតន់បាទតែខ្ញុំអត់ខ្លាចទេគេដូចមកតំណែងចង់ចេះចេះបាទហើយខ្ញុំក៏មិនបានទៅសារភាពឬក៏ទៅសុំចុះចូលកន្លែងណាទៅកន្លែងណាក៏ជៀសថាណាទៅបញ្ជាក់គេរោងបាយខ្លួនឯងស៊ីដដែលបាទព្រោះតែស្ដាយការតស៊ូណាស្ដាយតស៊ូប៉ះប៉ះមេចោណាលើកហ្នឹងបងប្អូនប៉ះមេចោចោអាមេគៀបសង្កត់ណាមេដើរប្រមូលលុយយកទៅធ្វើអាជីវកម្មខ្លួនឯងណាដើម្បីយកទៅទ្រអំណាចខ្លួនឯងឲ្យបានទុកៀកកឹតចិត្តមេកំពូលអឺហ៎បាទអឺហ៎យើងឃើញហើយហើយខ្ញុំមិនបន្ទោសឯកឧត្តមតំណាងរាស្ត្រដតីដែលគាត់ជាប់តំណាងរាស្ត្រហើយពីមុនមកគឺគាត់ល្អគាត់ណែនមកកំពេចកំពុកកំពេចកំពាត់អារឿងបងប្អូនណាយើងសែនអនិតគាត់ត្រង់ចំណុចនឹងឯងបាទចាំមើលខ្ញុំអោមកចុងបន្តិចក៏គង់តែនៅគាត់ឮគាត់និយាយអញ្ចឹងណាត់គាត់ហ្នឹងបងប្អូនខ្ញុំនិយាយត្រង់ខ្ញុំចំណាយពេលស្ដាប់គាត់ជាង2ម៉ោងបាទខ្ញុំអាណិតឃើញខ្មែរល្ងងខ្លៅយើងអាណិតតែមិនដឹងគេទឹកចិត្តបងប្អូនយល់យ៉ាងណាខ្ញុំក៏មិនហ៊ានប
កាត់បខំបងប្អូនដែរតែខ្ញុំគ្រាន់តែចង់ជម្រាបបងប្អូនថាយើងជាខ្មែរដូចគ្នាពេលណាយើងឃើញគ្នាលងទឹកហើយគ្នាស្រវេស្រវ៉ាគ្រាន់តែសុំរស់ឡើងវិញធម្មតាមិនក៏យើងបែរជាដាច់ចិត្តរឿងរដ្ឋរឿងអីអាហ្នឹងជារឿងរបស់គេរឿងគណៈបកប្រជាជនអីអាហ្នឹងជារឿងរបស់គាត់យើងមិនរូបលាន់ទេតែក្នុងនាមយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋធម្មតាតែយើងអាចជួយគាត់បានខ្លះទេតែខ្ញុំអត់តន់ឲ្យជួយក្នុងពេលនេះទេខ្ញុំអត់តន់ស្រែកក្នុងពេលនេះទេខ្ញុំត្រូវការតាមដានមើលគាត់បន្តិចទៀតសិនបើសិនជាគាត់ចេញឃ្លីបមួយទៀតហើយបញ្ជាក់របស់គ្នាគាត់មានប្រមាណអ្នកហើយសម្រាប់ចិត្តចូលមកដល់ស្រុកខ្មែរហើយខ្ញុំនឹងបើកការប្រកបប្រកាសបង្កើតមូលនិធិម្ដងទៀតដើម្បីជួយបងប្អូនខ្មែរភ្ញាក់រលឹកណែมันប្រើពាក្យថា1ដុល្លារអីស្ដារជីវភាពបងប្អូននេះទេបងប្អូនចូលប្រមាណក៏បានដែរម្នាក់10ដុល្លារ20ដុល្លារ1ដុល្លារក៏ដោយធ្វើម៉េចតែត្រូវឲ្យគាត់មកដល់មាតុភូមិកម្ពុជាសិនមកដល់ផ្ទះរបស់គាត់សិនហើយគាត់ចេញឡាយសូបន្តមកហើយគាត់ស៊ីផ្លេមកប្រាប់យើងមកថាឥឡូវខ្ញុំមកដល់ស្រុកខ្មែរហើយណាហើយយើងក៏សង្ឃឹមដែរថារដ្ឋអំណាចមូលដ្ឋាននឹងមិនយកទោសបីគាត់ទេបើសិនជាគាត់ភ្ញាក់រលឹកអញ្ចឹងក៏បីបង្កបរិយាកាសឲ្យគាត់រស់បានដោយភាពកក់ក្ដៅគាត់គេចពីភាពរងាគាត់គេចអំពីការចាញ់បោកគេហើយបើសិនជាមកដល់មូលដ្ឋានបែរជាផ្ដាល់ភាពក្ដុំក្ដាំងបំផិតបំភ័យឲ្យគាត់ទៀតតើគាត់ឲ្យគាត់ទៅនៅឯណាបាទអរគុណណាលោកយូសរ៉ាន់ថាគាត់ជួយ5ដុល្លារណាក្មួយប្រុសភួយប្រុសមិនតិចទៀតខ្ញុំសង្ឃឹមថាបងប្អូននឹងបោះទឹកប្រាក់បោះបាទ5ដុល្លារ10ដុល្លារ20ដុល្លារដើម្បីសំដែងទឹកចិត្តឲ្យបងប្អូនកូនក្មួយនៅឯប្រទេសថៃហ្នឹង70ប្លាយអ្នកហ្នឹងចាំមើលមានប្រមាណអ្នកដែលយល់ព្រមត្រឡប់មកមាតុភូមិវិញជាមួយនឹងគាត់ម្នាក់ហ្នឹងបើកាលណាបងប្អូនបើកាលណាបងប្អូនសំដែងនៅសមានចិត្តរាប់អានគាត់ពេលណាដែលបងប្អូនកំពុងតែមើលការ live show ហ្នឹងសំដែងនៅសមានចិត្តអណិតអសូរគាត់ចេះបរិច្ចាគទ្រព្យធនខ្លួនយើងបន្តិចបន្តួចជួយទៅពួកគាត់អញ្ចឹងវាអាចរុញឲ្យកម្លាំងចិត្តពួកគាត់ណាដែលជួងកាលអាចមកតែម្នាក់ឯងតែដល់ពេលឃើញអញ្ចឹងឃើញទឹកចិត្តរបស់សង្គមជាតិយើងចេះសន្តោសប្រណីឲ្យគាត់ជួងកាលគាត់ប្រមូលគ្នាមកទាំងអស់គាត់ថាបានអាច10នាក់អាច20នាក់សុំសួរលំបូតបើទាំងជាង70នាក់ហ្នឹងមកអានោះឲ្យតែយើងហៅថាជោគជ័យសម្រាប់មាតុភូមិវាតតែពួកយើងទាំងអស់គ្នានឹងចូលរួមផងនេះជាគោលបំណងក្នុងអង្គប្រកប្រាជ្ញពេលនេះបាទឥឡូវបងប្អូនឃើញថាមាន10ដុល្លារណាលោកកំលីខ្ញុំនឹងអានជូនណាឲ្យក្មួយស្ដាប់លុនសុភី5ដុល្លារសិនកំលីខ្ញុំជួយ50ដុល្លារណាមានលោកសេសសុខសោថាខ្លាចក្រែងលោដូចអានេះដូចអានោះបាទយើងទុកម្ដុំយើងទុកម្ដុំយើងដូចខ្ញុំនិយាយអញ្ចឹងនេះ
នេះគឺគាត់កំពុងតែឡាយទៅបង្កកតែឥឡូវមកទល់នឹងម៉ោងហ្នឹងខ្ញុំអត់ទាន់ដឹងថាគាត់នៅណាទេតែករណីបើសិនជាស្រាប់តែថ្ងៃហ្នឹងឬក៏ស្អែកក៏ដូរចិត្តគេផ្ដាល់លុយឲ្យកាក់ឲ្យគាត់វិញនៅថៃហ្នឹងគាត់នៅបន្តទៀតអានោះជារឿងរបស់គាត់ការបរិច្ចាគរបស់យើងចាត់ទុកដូចជាអត់បានការផ្ទុយមកវិញបើសិនជាអ្វីដែលគាត់និយាយក្នុងសូពីយុបវិញហ្នឹងគាត់ថាគាត់នឹងវិលមកឧត្តមមានជ័យវិញហើយតែយើងមិនដឹងថាតើប្រហែលអ្នកដែលត្រូវហែហោមគាត់មកទេលោកសិនឿនជូន100ដុល្លារបងអូនប្រុសឥឡូវសូមបងប្អូនស្ដាប់គាត់បន្តឲ្យមិនបាច់ខមមិនអីទៅជេរបញ្ចោគាត់ទេបងប្អូនណាណិតគាត់គប្បីយើងចេះខមមិនលើកទឹកចិត្តគាត់អរគុណដែលក្មួយចេះភលឹកអរគុណស្មារតីខ្មែរចេះភលឹកណាអរគុណមាតុភូមិទេវត្តចេះដើរបបផ្លូវត្រូវវិញ1 2 3យើងគួរគប្បីខមមិនអញ្ចឹងដើម្បីលើកទឹកចិត្តគោលបំណងរបស់អង្គពុកប្រាជ្ញគឺចង់និយាយឲ្យបងប្អូនទាំងអស់ហ្នឹងចេះភ្ញាក់រលឹកវាប្រសើរជាជាងឲ្យគាត់ដើរឆ្ងាយអំពីសង្គមជាតិឥឡូវយើងស្ដាប់គាត់បន្តអូលោកគឹមមនីខ្ញុំ100ដុល្លារចំពោះគាត់បើចូលស្រុកវិញណាបងអូនប្រុសក្មួយប្រុសសូមមើលប័ណ្ណខមមិននេះពិតមែនតែវាមិនទាន់ចេញជាទឹកប្រាក់ឯងតែវាគឺជាទឹកចិត្តជួយបងប្អូនហើយយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាណាយើងចាំមើលជាក់ស្ដែងពេលណាគាត់មកដល់ឧត្តមមានជ័យហើយបងប្អូនណាទៀតមកដល់ស្រុកខ្មែរហើយឃើញទេឲ្យគាត់ឡាយម្ដងទៀតហើយខ្ញុំនឹងធ្វើការតំណាក់តំណងជាមួយគាត់តាម Messenger យើងនិយាយគ្នាឲ្យច្បាស់លាស់យើងមានប្រជាពលរដ្ឋជួយគាត់យើងមានកម្លាំងមហាជនធំជួយគាត់ខ្មែរក្នុងស្រុកនិងខ្មែរក្រៅស្រុកដែលនិយមសន្តិភាពនឹងត្រូវតែធ្វើខ្លួនមិនឲ្យចាញ់ខ្មែរប្រឆាំងទេពីព្រោះគាត់និយាយគាត់ថាលុយដែលគាត់បានគឺបានមកពីពួកខ្មែរប្រឆាំងដែលនៅឯបរទេសចុះឥឡូវពួកយើងនៅក្នុងស្រុកនេះហើយនឹងខ្មែរដែលស្របនៅក្រៅស្រុកនេះមិនដឹកក៏មិនសំដែងទឹកចិត្តប្រកួតគ្នាបន្តិចមើលធ្វើម៉េចគ្នាវាកៃក្របងប្អូនវាអត់មាននឹងអីក្រៅតែពីលុយហ្នឹងទេណោះអូខេឥឡូវយើងសាកស្ដាប់គាត់បន្តតិចមើលនៅសង្កាត់អូស្មាច់ខេត្តឧត្តរមានជ័យបាទក្រុងសំរោងខេត្តឧត្តរមានជ័យបាទហើយបងប្អូននេះទីពាក្យពុតចាញ់ពីបេះដូងរបស់គាត់មើលខមមិនគាត់បាទឈ្មោះញៀនសរុបបាទកុំអោយថាខ្ញុំចេះថាហើយមិនមែនពាក់ព័ន្ធតែអ្នកនៅអ្នកមូលដ្ឋាននៅស្រុកថៃនេះដែលស្អប់ម៉ោញសារ៉ាត់ដែលស្គាល់ម៉ោញសារ៉ាត់ហ្នឹងសូម្បីតែអ្នកមូលដ្ឋាននៅស្រុកខ្មែរក៏ខំមែនចូលក្នុងហ្នឹងក៏និយាយពីតម្រុយម៉ោញសារ៉ាត់ដែរបាទអញ្ចឹងរឿងហ្នឹងវាកើតមកពីម៉ោញសារ៉ាត់ទាំងអស់អ្នកបច្ចេកទេសចូលអ្នកភ្លុំបំពងអ្នកដាក់ខ្សែអ្នករៀបចំអាគណៈកម្មការហ្នឹងដើម្បីឲ្យពុកលួយជាប្រព័ន្ធណាបើម៉ោញសារ៉ាត់ហ្នឹងមិនចេះបញ្ចេញបញ្ចូលទៅអាខាងលើហ្នឹងបោះត្រាឲ្យអាហ្នឹងក៏អាហ្នឹងនៅអត់បានដែរអញ្ចឹងបើអាហ្នឹងវាអត់មានអាម៉ោញសារ៉ាត់ហ្នឹងអ្នករត់ការឲ្យនៅចាំស៊ីហ្នឹងទេអាហ្នឹងក៏វានៅអត់ទៅអត់ហ៊ានពុកលួយដែរមកអញ្ចឹងម៉ោញសារ៉ាត់ហ្នឹងធ្វើគណៈនៃ
អឺកណះនៃខាងពុកអលួយខាងស៊ីលើស៊ីក្រមផ្ដាច់ការខាងបូមខាងរៀបមនុស្សឲ្យស៊ីហ្នឹងតាំងពីយូរបាទតាំងពីនៅស្រុកខ្មែរបាទអញ្ចឹងដូចខ្ញុំនិយាយតដែលតំណាងរាស្ត្រដែលជាប់តួនាទីហ្នឹងបំរើប្រជាជនក្នុងរដ្ឋាភិបាលហើយខ្លះហ្នឹងក៏គេឈ្មោះនៅចាញ់ម៉ោញសារ៉ាត់ដែរដែលអត់មានតួនាទីអីផងខ្ចលផងដោយសារអីដោយសារម៉ោញសារ៉ាត់ហ្នឹងចេះភ្លុំចេះអែបអបចេះណាចេះសូកចេះលឹកពងយើងដឹងណាបាទតែកុំឲ្យខ្ញុំចេះតែនិយាយបងប្អូនមើលបាទគាត់អ្នកខំមិនទៅមានតួនាទីបាទមិនប្រជាជនសុខសាទេមិនគាំទ្រសុខសាទេហើយគាត់សិតតអ្នកឈឺចាក់ដោយសារម៉ោញសារ៉ាត់ហ្មងហើយរឿងទូតមួយបើអត់មានអីបងប្រន់ថាសុំផ្លាស់ប្ដូរគណៈកម្មការនៅប្រទេសថៃអត់អត់ផ្លាស់ផ្លាស់ទៅដោយសារអីបើតែផ្លាស់ដាក់អ្នកថ្មីវាស៊ីអត់បាននេះគ្រាន់តែឈ្មោះក្រុមមកញៀនសរុំនឹងមកណាប្រហែលជិត10អ្នកណាស៊ីឈ្មោះពួកគាត់អឺឈ្មោះដៃគាត់មកថៃរត់ភៀសខ្លួនមកថៃភាសាណាសួរពួកគាត់មកបានប្រាក់ខែពីគណៈកម្មការដែលអាគណៈកម្មការធ្វើឈ្មោះទៅប្រទេសក្រៅហ្នឹងបើកលុយហ្នឹងតែបានដល់ពួកគាត់មករៀលអត់ជាង10អ្នកសួរជិត10អ្នកបាទមានសរុំមានស្គ្រីបសភាពមានបាទឥឡូវនេះខ្ញុំបាទសុំអានឈ្មោះណាបងប្អូនពីក្រាំងច្រាំងចម្រេះ2ណាខ្ញុំជួយ50ដុល្លារអ្នកខ្លះខ្ញុំកំពុងសោម10ដុល្លារណាបើគាត់ចូលមកមែនណាក្មួយប្រុសនោះខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេមិនដឹងគាត់ឈ្មោះអីទេណាលោកហៃគាត់ថាបើគាត់អត់លុយទៅខ្មែរវិញខ្ញុំជួយគាត់2000បាទព្រោះខ្ញុំនៅថៃស្រាប់បាទបាទអរគុណណាបងប្អូនណាណឃើញទេក្មួយប្រុសណានេះនេះក្មួយគ្រាន់តែបង្ហើបឡើងប៉ុណ្ណឹងទេតែអ្វីដែលបងប្អូនជន់រួមជាតិទាំងអស់គ្នារងចាំទទួលក្មួយប្រុសនេះគឺជានីតិដងហើយហៅរបស់មាតុភូមិអង្គពុកប្រាច់របស់យើងសុំបង្កើតនៅមូលនីតិមួយដើម្បីជួយបងប្អូនឲ្យតែបងប្អូនព្រមដោយស្មោះកុំពវៀនបាត់ចន្ទាដោយអាតោនិមលអាហ្នឹងជួយអត់បានទេអាហ្នឹងមានតែគុកថែមអាតោនិមលលុះចេញមកឃើញផ្សេងញឺព្រះអីផុសប្រងព្រះរងពេលលុះប្រាច់ទៅដល់ថៃវាທາງវាជាថាទៅនៅក្នុងចង្កោមគេវាជាថាទៅគេចាប់វាយកមកវាយខ្នោះវាខ្លាចចូលគុកវានាំប្តីប្រពន្ធវាមកសភាហៅផ្សេងញឺទៅសភាព្រាតអាមុន9វិជ្ជការហ្នឹងមានអនុប្រត់ប្រោចបាទពួកហ្នឹងបានទម្លាយរឿងពិតច្រើនណាស់បងប្អូនតែដោយសារតែពេលវេលារបស់យើងមិនអនុញ្ញាតឲ្យយើងចាក់ផ្សាយនៅសម្លេងរបស់គាត់ទាំងស្រុងបានណាទាំងស្រុងបានដូច្នេះខ្ញុំបាទអង្គប្រុកប្រាជ្ញនេះឥឡូវសូមអានមកវិញទៀតអ្នកសំខាន់សមត្ថកិច្ចមូលដ្ឋានជួយមើលថែគាត់ផងលោកប៊ុននីភក្តីណាគាត់នឹងជួយ10ដុល្លារណឃើញទេនេះគ្រាន់តែជាការចាប់ផ្ដើមបន្តិចបន្តួចទេណាក្មួយប្រុសណាបាទហើយយើងមិនតាន់ឃើញប្រតិកម្មជំនួយពីប្រមុខដឹកនាំទេអាហ្នឹងងាយឃើញបងប្អូនអានេះជាសមានចិត្តរបស់ប្រជាពលរដ្ឋដូចគ្នា
យើងសិតតែប្រជាពលរដ្ឋដូចគ្នាណានោះមកអាហោហែមកទៀតមើលមើលមើលខ្ញុំអានឈ្មោះបន្តិចទៀតណាលោកណារ៉េត10ដុល្លារដែរលោកសានអូន5ដុល្លារអ៊ុំសរិនខ្ញុំជួយ50ដុល្លារអញ្ចឹងណាក្មួយណាហើយមើលអានេះជាសមានចិត្តតែបើថាដល់សម្បាច់យុគអីទៀតអាហ្នឹងខ្ញុំមិនដឹងទេព្រោះសង្ឃឹមថាសាររបស់យើងនេះចាំមើលយើងនឹងកាត់យកមកកណាត់កន្លែងដែលយើងអំពាវនាវនេះណាគោរពរាជការជូនទៅដល់អស់លោកអុកញ៉ាទាំងឡាយទាំងពួងណារួមគ្នាទៅទាំងប្រមុខដឹកនាំរដ្ឋាភិបាលក្តីមន្ត្រីអ្នកមុខអ្នកការមួយចំនួនក្តីបើសិនជាលោកយល់ឃើញថាវេទិកាអំពាវនាវឲ្យបងប្អូនដែលជ្រុលក្បាលជឿជាក់លើអរិយស៊ីហើយគាត់វិលត្រឡប់មកមាតុភូមិវិញតាំងពេលនេះវាផ្ទុះរឿងពុករលួយនៅក្នុងទីក្រុងបាងកកហើយបងប្អូនដឹងស្រាប់ហើយថាកំឡាំងមុតស្រួចដែលអរិយស៊ីសង្ឃឹមនឹងជឿជាក់គឺកំឡាំងពួកគាត់នឹងឯងក្នុងពេលដែលហែរាំងស៊ីចូលស្រុកថ្ងៃ9វិច្ឆិកាពួកគាត់ហ្នឹងហើយដែលត្រៀមវិច្ឆបាយវិច្ឆទឹកចាំហែហោមរាំងស៊ីបដូរស្លាប់ពួកហ្នឹងហ៊ានបដូររងគ្រាប់ជំនួសរាំងស៊ីពួកហ្នឹងបើសិនជារាំងស៊ីមកថ្ងៃ9មែនតែវាអត់មកឥឡូវនេះខ្ញុំចង់ជម្រាបបងប្អូនថាអារាំងស៊ីនេះគឺវាបានបើកយុទ្ធនាការមកប្រៅទៀតហើយពេលវេលានេះគឺរាំងស៊ីកំពុងតែជិះយន្តហោះពីអាមេរិកមកបារាំងយើងបានតាមដានសកម្មភាពរបស់អាស្អីគេនោះនៅអាមេរិកប្រហែលថ្ងៃនេះវាដើរប្រមូលលុយអត់បានជោគជ័យទេមុខឡើងស្អុយប៉ែបាទវាឃោសនាភាសាដដែលដដែលវានឹងមកផ្ដួលហ៊ុនសែនឲ្យបានវានឹងមកចាប់ហ៊ុនសែនឲ្យបានវានឹងមកអង្គុយកៅអីនាយករដ្ឋមន្ត្រីនាឆ្នាំ2020នេះឥឡូវវាលើកផែនការទៀតហើយវាថាឆ្នាំ2020គឺជាឆ្នាំនៃការផ្លាស់ប្ដូរទៀតហើយលើកមុនវាថាឆ្នាំ2019ឥឡូវទៅ20ទៀតហើយហើយផុតពីអា2020ហ្នឹងទៅវាបោកទៅ21ទៀតហើយផុតអា21វាបោកអា22ទៀតអា23ទៀតហើយអូយអានេះស្ដាច់បោកបាទរាំងស៊ីនេះតែយើងសង្ឃឹមជឿជាក់ថាខ្មែរនៅក្នុងស្រុកនិងខ្មែរនៅក្រៅស្រុកសូមមេត្តាឈប់ជឿអារាមស៊ីទៅទឹកលុយរបស់បងប្អូនខ្មែរនៅក្រៅប្រទេសគឺជាទឹកលុយមិនមែនមកជួយជាតិទេបញ្ជាក់ជូនបងប្អូនជនរួមជាតិខ្មែរប្រឆាំងនៅអាមេរិកនឹងនៅបណ្ដាប្រទេសដទៃទៀតសូមជ្រាបថាទឹកប្រាក់ដែលបងប្អូនផ្ដល់ឲ្យអរិយស៊ីមិនបានយកមកជួយប្រទេសជាតិរបស់បងប្អូនឡើយជាក់ស្ដែងគឺនេះសាក់សៃរស់នេះគាត់និយាយគាត់ថាអស្ចារ្យណាស់ពួកនោះបានយកនយោបាយបានយកខ្នងរបស់ពួកគាត់យកទៅភ្ជួរធ្វើស្រែ
បោកប្រាស់លុយកាក់របស់បងប្អូននៅក្រៅប្រទេសយកមកធ្វើមានធ្វើបានវាទៅកុហកបងប្អូននៅក្រៅប្រទេសថាប្រមូលលុយមកដើម្បីយកមកជួយបងប្អូននៅថៃតែបងប្អូននៅថៃវេទនាអត់បានទទួលបាត់តណាអស់នេះជាបញ្ហាអញ្ចឹងបានសេចក្តីថាម៉េចបានសេចក្តីថាទឹកប្រាក់របស់បងប្អូនដែលជួយទៅអាចង្រៃរាំងស៊ីនេះស្មើនឹងជួយបំផ្លាញប្រទេសជាតិរបស់ខ្លួនឯងទៅវិញទេអូខេខ្ញុំគិតថានឹងសុំជម្រាបលាប្រិយមិត្តបងប្អូនជនរួមជាតិទាំងអស់គ្នាត្រឹមតែប៉ុណ្ណេះបាទស្អែកយើងនឹងជួបបងប្អូនសាជាថ្មីតាមរយៈ Live Show ផេកខ្មែរម្ចាស់ស្រុកដដែលក្នុងពេលវេលាដដែលគឺម៉ោង6និង30នាទីរសៀលបាទអូខេអរគុណបងប្អូនបាទវេលានេះអង្គព្រោប្រាជ្ញតាសវណ្ណសូមជម្រាបលាបងប្អូនរាត្រីសួស្តី